វីដេអូនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើម៉ាក់បិទមុខសម្រាប់ធ្វើឲ្យស្បែកសបំបត្តិចំមុខដោយប្រើមើមឆៃថាវឆៃថាវមានផ្ទុកវីតាមីន C ស័ង្កសីនិងផូស្វ័រលើកពីនេះទៅទៀតវាក៏ជួយឲ្យមុនក្រៀមនិងបំបត្តិកន្ទួលក្រហមផងដែររូបមន្តនេះមិនប្រើសម្រាប់អ្នកដែលមានស្បែកស្ដាងងាយប្រតិកម្មទេដើម្បីទទួលបានស្បែកដែលគ្មានស្នាមស្រស់ស្អាតឥតខ្ចោះបងប្អូនត្រូវអនុវត្តតាមជំហានទាំងពីរនេះជំហានទី1វិធីធ្វើទឹកជូតសម្អាតផ្ទៃមុខជាដំបូងបងប្អូនត្រូវឈូសមើមឆៃថាវត្រូវប្រកាសថាបងប្អូនលាងសម្អាតឆៃថាវឲ្យបានស្អាតការប្រើរូបមន្តនេះជាប្រចាំអាចជួយក្នុងការបំបត្តិស្នាមអុចខ្មៅស្នាមអុចដោយសារពន្លឺព្រះអាទិត្យនិងជាប់មុខឆៃថាវក៏មានប្រសិទ្ធភាពក្នុងការខាត់ស្បែកនិងអាចធ្វើឲ្យស្បែកភ្លឺថ្លាជាងមុនដោយបន្តប្រើរូបមន្តនេះជាប្រចាំឥឡូវសូមដាក់មើមឆៃថាវចំនួន2ស្លាបព្រាបាយចូលក្នុងចានបន្ទាប់មកដាក់ទឹកដោះគោឆៅ2ទៅ3ស្លាបព្រាបាយចុងក្រោយបងប្អូនត្រូវដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយកូរច្របល់គ្នាឲ្យបានសព្វល្អប្រើរូបមន្តនេះជាប្រចាំបងប្អូននឹងទទួលបានស្បែកដែលសមត់ភ្លឺថ្លាលាបល្បាយនេះនៅលើស្បែករបស់បងប្អូនដោយប្រើបន្ទះសម្លៃកបាសត្រូវប្រកាសថាបងប្អូនលាងមុខឲ្យបានស្អាតមុនពេលលាបល្បាយនេះវានឹងកាត់បន្ថយស្បែកស្ងួតនិងផ្ដល់សំណើមដល់ស្បែករបស់បងប្អូនបន្ទាប់ពីបងប្អូនលាបវារួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ជំហានទី2វិធីធ្វើម៉ាស់បំបត្តិជាប់មុខដំបូងបងប្អូនត្រូវដាក់ម្សៅអង្ករចំនួន2ស្លាបព្រាបាយបន្ទាប់មកបងប្អូនត្រូវដាក់មើមឆៃថាវចំនួន2ស្លាបព្រាបាយបន្ទាប់មកដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយនិងចុងក្រោយបងប្អូនត្រូវដាក់ទឹកខ្មុំ2ស្លាបព្រាបាយការប្រើម៉ាស់នេះឲ្យបានទៀងទាត់នឹងជួយកាត់បន្ថយជាប់មុខឬអិចខ្មៅម៉ាស់លាបមុខរបស់យើងគឺបានរួចរាល់ហើយលាបល្បាយនេះនៅលើផ្ទៃមុខដែលបានលាងស្អាតបន្ទាប់ពីលាបវារួចរាល់ហើយសូមទុកចោលនៅលើស្បែករបស់បងប្អូនរយៈពេល10ទៅ15នាទីបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាវានឹងកាត់បន្ថយទំហំមុននិងភាពក្រហមនៃមុនលាបឡេឬម្សៅដែលបងប្អូនមានប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលសនិងភ្លឺថ្លាជាងមុនភ្លាមៗសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតបាយបាយ